បរិខ្លាក់ខ្មុំតកពូទីនកំពុងសម្ដែងមហន្តរិទ្ធនៅអាស៊ីអាគ្នេយ៍តាមរយៈដំណើរទស្សនកិច្ចនៅវៀតណាមប្រធានទូតអាស៊ីកជនប្រធានាធិបតីលោកវ្លាឌីមៀពូទីនជន់ទឹកដីវៀតណាមជាលើកដំបូងចាប់តាំងពីឆ្នាំ2017កាលពីថ្ងៃពុធទី19ខែមិថុនាក្នុងដំណើរទស្សនកិច្ចដើម្បីស្វែងរកការគាំទ្រគណៈរដ្ឋនីមូស្គូប្រជុំនឹងភៀបឯកោអន្តរជាតិជុំវិញការឈ្លានពានលើអ៊ុយក្រែនចាត់ទុកថាជាសត្រូវរបស់លោកខាងលិចលោកពូទីនកំពុងសម្លឹងរកការជំរុញទំនាក់ទំនងសេដ្ឋកិច្ចជាមួយប្រទេសជាមិត្តហើយបង្ហាញថាភៀបឯកោលោកខាងលិចមិនមានផលប៉ះពាល់ទេដំណើរទស្សនកិច្ចផ្លូវរត់រយៈពេល2ថ្ងៃរបស់បរិសខ្លាំងរុស្ស៊ីបានបង្ហាញការយកចិត្តទុកដាក់លើឥទ្ធិពលរបស់រុស្ស៊ីនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលរដ្ឋធានីហាណូយនៅតែជាមិត្តដ៏សំខាន់មួយក្នុងចំណោមមិត្តសំខាន់មួយចំនួនទៀតរបស់រដ្ឋធានីមូស្គូវៀតណាមគ្រប់គ្រងដោយកុម្មុយនីហាក់ដូចជាជម្រើសធម្មជាតិជាមួយនឹងគោលនយោបាយការបរទេសរបស់ខ្លួនដែលមិនចូលបកសម្ព័ន្ធនឹងទំនាក់ទំនងជិតស្និទ្ធជាប្រវត្តិសាស្ត្រជាមួយមូស្គូលោកពូទីនមានទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយវៀតណាមតាមរយៈកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិធម្មពលពាណិជ្ជកម្មនិងប្រតិបត្តិការរូបិយប័ណ្ណកសាងទំនាក់ទំនងទ្វេភាគីយូរអង្វែងមែនទែនទៅលោកពូទីនចង់បង្ហាញដល់ពិភពលោកថាកិច្ចខិតខំប្រឹងប្រែងរបស់ប្រជាមលោកដើម្បីដាក់រុស្ស៊ីឲ្យនៅឯកោបានបរាជ័យទុយទៅវិញរុស្ស៊ីនៅតែមានមិត្តនៅជុំវិញពិភពលោករួមទាំងនៅអាស៊ីផងដែរដូចគ្នានឹងដំណើរទស្សនកិច្ចរបស់លោកទៅកាន់រដ្ឋធានីភ្ជុងយ៉ាងដែរដំណើររបស់លោកពូទីនទៅកាន់រដ្ឋធានីហាណូយអាចបង្ហាញពីទំនាក់ទំនងកាន់តែស៊ីជម្រៅរវាងប្រទេសទាំងពីរខណៈដែលមេដឹកនាំរុស្ស៊ីសម្លឹងរកការទទួលបានការគាំទ្រជាក់ស្ដែងចំពេលមានទនកម្មអន្តរជាតិជុំវិញសង្គ្រាមដែលកំពុងឆាបឆេះនៅអ៊ុយក្រែនវៀតណាមបានបន្តទំនាក់ទំនងយ៉ាងស៊ីជម្រៅជាប្រវត្តិសាស្ត្ររបស់ខ្លួនជាមួយអតីតសហភាពសូវៀតទោះបីជាប្រទេសនេះចងសម្ព័ន្ធភាពជាមួយសហរដ្ឋអាមេរិកក្នុងការប្រឆាំងនឹងប្រទេសចិនក៏ដោយវៀតណាមបានក្រើកកម្រើកព្រំក្រហមស្វាគមន៍លោកពូទីនចំពេលមានការស្ដេចបន្ទោសពីរដ្ឋាភិបាលសហរដ្ឋអាមេរិកទោះបីជារដ្ឋធានីហាណូយទើបតែដំឡើងកម្រិតទំនាក់ទំនងជាមួយរដ្ឋធានីវ៉ាស៊ីនតោនកាន់តែខ្ពស់កាលពីឆ្នាំមុនអ្នកនាំពាក្យស្ថានទូតអាមេរិកនៅរដ្ឋធានីហាណូយបានសង្កត់ធ្ងន់ថាមិនគួរមានប្រទេសណាមួយផ្ដល់ឲ្យលោកពូទីននៅវេទិកាមួយដើម្បីផ្សព្វផ្សាយសង្គ្រាមឈ្លានពាននិងភាពខុសខើរបស់លោកឡើយអ្នកនាំពាក្យរូបនេះបន្ថែមថាប្រសិនបើលោកពូទីនអាចធ្វើដំណើរដោយសេរីនោះវានឹងបំពេញច្បាប់អន្តរជាតិហើយក៏ជាការបញ្ជូនសារដោយអចេតនាអំពីអំពើដ៏ខុសខើនៅអ៊ុយក្រែននិងកន្លែងផ្សេងទៀតដោយនិទានភាពដែលជាបញ្ហាកាន់តែអាក្រក់ទៅអាក្រក់ទៅក្នុងការបន្តដំណើរឆ្ពោះទៅរកសន្តិភាពនិងយុត្តិធម៌ប្រកបដោយនិរន្តរភាពអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំរដ្ឋធានីហាណូយរូបនេះបានបញ្ជាក់ចំចំថាយើងមិនអាចត្រឡប់ទៅរកសន្តិភាពដោយធម្មតាវិញឬបិទភ្នែកមើលការរំលោភច្បាប់អន្តរជាតិដែលរុស្ស៊ីបានប្រព្រឹត្តនៅក្នុងប្រទេសអ៊ុយក្រែនបាននោះទេចាំបាច់រុស្ស៊ីត្រូវមានទំនួលខុសត្រូវចំពោះអូក្រិតកម្មសង្គ្រាមបើយើងសម្លឹងមើលភូមិសាស្ត្រឲ្យកាន់តែស៊ីជម្រៅឥឡូវនេះវៀតណាមបានបង្ហាញការគ្រប់គ្រងរបស់ខ្លួនចំពោះរុស្ស៊ីផងដែរដោយវៀតណាមបានកិច្ចមុខពីកិច្ចប្រជុំកំពូលសន្តិភាពអ៊ុយក្រែននៅប្រទេសស្វីសកាលពីចុងសប្តាហ៍មុនហើយបានបដិសេធបោះឆ្នោតលើសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិស្ដីពីសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនទៀតផងជាក់ស្ដែងក្នុងដំណើរទស្សនកិច្ចរបស់លោកពូទីនបានផ្ដោតលើសន្តិសុខនិងការពារជាតិព្រមទាំងជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យធម្មពលនិងពាណិជ្ជកម្មខណៈមេដឹកនាំបកកុម្មុយនីសទាំងពីរក៏ត្រូវពិភាក្សាគ្នាអំពីវិធីដើម្បីរំដោះខ្លួនចេញពីទណ្ឌកម្មអន្តរជាតិរួមទាំងការធ្វើប្រតិបត្តិការរូបិយប័ណ្ណនៅក្នុងប្រព័ន្ធធនាគារដើម្បីបើកការទូទាត់សម្រាប់អាជីវកម្មជាដើមគួរជម្រាបថាលោកពូទីនក៏បានសរសើរប្រទេសវៀតណាមចំពោះគោលជំហរគាំទ្រលើសង្គ្រាមនៅអ៊ុយក្រែនខណៈវៀតណាមបានអនុវត្តគោលនយោបាយការបរទេសអព្យាក្រឹតជាផ្លូវការជាមួយមហាអំណាចពិភពលោកធំៗនិងបដិសេធថ្កោលទោសការវាយប្រហាររបស់រុស្ស៊ីលើអ៊ុយក្រែនទង្វើរបស់វៀតណាមនាំឲ្យប្រទេសលោកខាងលិចក្តៅស្លឹកត្រជាក់ជាខ្លាំងរុស្ស៊ីគឺជាខ្លាំងផ្គត់ផ្គង់សម្ភារៈដ៏ធំសម្រាប់វៀតណាមដើម្បីការពារអធិបតេយ្យភាពរបស់ខ្លួននៅសមុទ្រចិនខាងត្បូងថ្មក្តៅនៅលំហដែនទឹកពាណិជ្ជកម្មមួយនេះកំពុងក្លាយជាក្រឡាចក្រត្រង់ដ៏ស្មុគស្មាញដោយសម្បុកពេញពីងក្នុងល្បែងភូមិសាស្ត្រនយោបាយរបស់មហាអំណាចពិភពលោកការប៉ះទង្គិចគ្នារវាងចិននិងវៀតណាមជុំវិញបញ្ហាសមុទ្រចិនខាងត្បូងកាន់តែមានភាពតានតឹង
ទោះជាយ៉ាងណាក៏ដោយប្រសិនបើវៀតណាមខិតទៅជិតសហរដ្ឋអាមេរិកខ្លាំងពេកប្រទេសចិនដែលជាសមមិត្តរបស់របបកុម្មុយនីសនឹងដាក់សម្ពាធរុស្ស៊ីត្រូវបានគេមើលឃើញថាមានប្រយោជន៍សម្រាប់វៀតណាមក្នុងការធ្វើឲ្យមានតុល្យភាពទំនាក់ទំនងការទូតរបស់ខ្លួនជាមួយរដ្ឋធានីប៉េកាំងនិងវ៉ាស៊ីនតោនគូបញ្ជាក់ថាជំនួយពីរុស្ស៊ីបានដើរតួនាទីយ៉ាងសំខាន់ក្នុងប្រវត្តិសាស្ត្រសង្គ្រាមនិងការកសាងប្រទេសវៀតណាមនៅពេលសន្តិភាពបានចាប់ផ្ដើមឡើងវិញ។